ហេតុអ្វីបានជាប្រជាជនចិនខ្លះមានអេរយាបថមិនគួរឲ្យស្វាគមន៍ប្រជាជនចិនកានឡើងគ្រប់ទីកន្លែងនៅលើពិភពលោកហើយបង្កើតបញ្ហាដូចគ្នាពួកគេមិនសូវគោរពច្បាប់ទម្លាប់ខ្សោយសីលធម៌គ្មានសណ្ដាប់ធ្នាប់មានអេរយាបថឆ្លើយនិងកងកាជាដើមប៉ុន្តែមិនមានបានន័យថាឲ្យតែប្រជាជនចិនសុទ្ធតែអាក្រក់បែបនេះឬតំណាងឲ្យប្រជាជនចិនទាំងមូលនោះទេប្រជាជនចិនខ្លះក៏មិនទាន់ពេញចិត្តទៅនឹងប្រជាជនចិនគ្នាឯងរដ្ឋាភិបាលចិនខ្លួនឯងដឹងនឹងយល់ច្បាស់ថាវាជាបញ្ហាដ៏ធំមួយនិងធ្វើឲ្យខូចមុខមាត់ចិនផងដែរដូច្នេះហើយក្រុងប៉េកាំងពង្រឹងនិងគ្រប់គ្រងអ្នកទេសចរដែលបង្ករឿងនៅបរទេសដូចគ្នានឹងការកំណត់ពួកគេនៅក្នុងបញ្ជីខ្មៅមិនឲ្យធ្វើដំណើរទៅបរទេសទៀតខាងក្រុមនេះអាចជាមូលហេតុដែលធ្វើឲ្យចិនមួយចំនួនមានអេរយាបថមិនគួរឲ្យស្វាគមន៍1. ខ្លាយជាអ្នកមានទ្រព្យមួយប្រព្រឹត្តផ្នែកអាមេរិកបានចំណាយពេលមិនក្រោម100ឆ្នាំទេដើម្បីឈានចូលទៅកាន់តំណែងមហាអំណាចដឹកនាំក្បាលម៉ាស៊ីនសេដ្ឋកិច្ចពិភពលោកនេះចោះចិនវិញចិនទទួលយកសេដ្ឋកិច្ចមូលធននិយមគឺស្ថិតនៅលើផ្លូវខ្លាយទៅជាមហាអំណាចសេដ្ឋកិច្ចក្រោយការបើកចំហសេដ្ឋកិច្ចនៅក្នុងឆ្នាំ1978ប្រជាជនចិនទើបមានលទ្ធភាពកើបលុយចន្លោះពី20ទៅ25ឆ្នាំចុងក្រោយនេះរយៈពេលខ្លីប៉ុណ្ណឹងមិនគ្រប់គ្រាន់សម្រាប់ប្រជាជនខ្លះនៅក្នុងចំណោម 1.4 ពាន់លានអ្នកត្រៀមខ្លួនធ្វើជាអ្នកមាននៅឡើយត្រៀមខ្លួននេះគឺចង់សម្ដៅទៅលើចំណេះដឹងបដោចិត្តគំនិតអត្តចរិតនិងអេរយាបថបើខ្លាយទៅជាអ្នកមានតាមដំណាក់កាលគេក៏នឹងខ្លាយទៅជាអ្នកដែលមានទំនាក់ទំនងនិងសេចក្តីថ្លៃថ្នូរដែរ 2. របបប្រវត្តិសាស្ត្រធ្វើឲ្យប្រជាពលរដ្ឋចិនអាត្មានិយមនិងគ្មានច្បាប់ទម្លាប់កត្តាប្រវត្តិសាស្ត្រមានឥទ្ធិពលដែលធំធ្វើឲ្យប្រជាជនចិនមានស្ថានភាពដូចបច្ចុប្បន្នអាត្មានិយមចង់រស់នៅតែឯងនិងមានអេរយាបថមិនគួរឲ្យស្វាគមន៍គេត្រូវដឹងថាចិនឆ្លងកាត់របបប្រវត្តិសាស្ត្រច្រើនទាំងហិង្សានយោបាយបដិវត្តន៍សង្គ្រាមស៊ីវិលការឈ្លានពានពីសំណាក់បរទេសដែលបំផ្លាញសន្តិភាពសង្គមអស្ថិរភាពអនាធិបតេយ្យនិងភាពក្រីក្រជាដើមរាប់ត្រួសត្រាសទៅនឹងព្រឹត្តិការណ៍សំខាន់សំខាន់រួមមានសង្គ្រាមអាភៀនជាមួយនឹងអង់គ្លេសនៅក្នុងឆ្នាំ1839ជប៉ុនឈ្លានពាននៅក្នុងឆ្នាំ1937ចលនាបដិវត្តន៍សេដ្ឋកិច្ចនិងសង្គមមហាលោតផ្លោះដ៏អស្ចារ្យនៅក្នុងឆ្នាំ1958បដិវត្តន៍វប្បធម៌នៅក្នុងឆ្នាំ1966ជំរះកំអែលមូលធននិយមរួមទាំងព្រឹត្តិការណ៍សម្លាប់រង្គាលនៅថុនអានមែនឆ្នាំ1989 3. កង្វះខាតការអប់រំចិនជាមហាអំណាចសេដ្ឋកិច្ចលេខ2ដែលមានប្រជាជនសរុប 1.4 ពាន់លាននាក់របាយការណ៍ធនាគារពិភពលោកនៅក្នុងឆ្នាំ2017ប្រជាជនចិនយ៉ាងហោចណាស់800លាននាក់រួចផុតពីភាពក្រីក្រប៉ុន្តែសំណួរសួរថាតើការអប់រំនៅចិនបានផ្ដល់ឱកាសឲ្យប្រជាជនភាគច្រើនអាចរៀនសូត្របានខ្ពង់ខ្ពស់ល្មមមានសីលធម៌សមរម្យនិងយល់ដឹងខុសត្រូវគោរពច្បាប់ទម្លាប់និងស័ក្តិសមជាមនុស្សមានទំនួលខុសត្រូវសេចក្តីថ្លៃថ្នូរឬយ៉ាងណានៅក្នុងសម័យបដិវត្តវប្បធម៌ចន្លោះពីឆ្នាំ1966ដល់ឆ្នាំ1976អ្នកមានចំណេះដឹងត្រូវបានរ៉ាប់រងធ្វើទុកបុកម្នេញនិងគាបសង្កត់យ៉ាងខ្លាំងដល់ឆ្នាំ1978នោះទេស្របពេលដែលបកកុម្មុយនីសចិនបានចាប់ផ្ដើមបើកចំហសេដ្ឋកិច្ចទៅវិស័យអប់រំត្រូវបានគេយកចិត្តទុកដាក់និងទទួលការវិនិយោគនោះចាប់តាំងពីពេលនោះការអប់រំត្រូវបានគេកំណត់ជាវិស័យចម្បងបន្ទាប់ពីកសិកម្មនិងឧស្សាហកម្មប៉ុន្តែបើទោះបីជាបែបនេះក្តីប្រព័ន្ធនយោបាយបិទកត្តាប្រជាសាស្ត្រអំពើពុករលួយវិសមភាពសង្គមនិងភាពក្រីក្រសុទ្ធសឹងជាឧបសគ្គចម្បងដែលបន្តរារាំងការអភិវឌ្ឍវិស័យអប់រំទូទាំងប្រទេសនិងធានាថាគ្រប់គ្នាមានលទ្ធភាពទទួលចំណេះដឹងមូលដ្ឋានផងដែរ 4. លំហូរចូលវប្បធម៌ពីក្រៅមិនមែនឥទ្ធិពលបរទេសគឺសុទ្ធតែអាក្រក់នោះឡើយវាអាចជួយបើកខួរក្បាលបើកចិត្តបដូរផ្នត់គំនិតនិងធ្វើឲ្យយើងមានភាពទំនើបស៊ីវិល័យអ្នកណាក៏ដឹងដែរថាចិនមាននយោបាយបិទតែចំហសេដ្ឋកិច្ចសេរីភាពនៅក្នុងការទទួលព័ត៌មានក្នុងនិងក្រៅប្រទេសរួមជាមួយនឹងការបញ្ចេញមតិត្រូវបានរដ្ឋបិទស្ថិតនៅក្រោមការតាមដានវាមិនចម្លែកទេដែលឥទ្ធិពលវប្បធម៌បរទេសពិបាកជ្រាបចូលនៅក្នុងសង្គមចិន 5. មិនសូវមានឱកាសស្វែងយល់ពីពិភពខាងក្រៅការធ្វើដំណើរទៅក្រៅប្រទេសជួយបដូរផ្នត់គំនិតដូចគ្នាតើរយៈពេលយូរប៉ុណ្ណានិងប្រជាជនចិនច្រើនប៉ុណ្ណា
ដែលអាចធ្វើដំណើរទៅក្រៅប្រទេសបានតាមពិតវាទៅតែមួយទស្សវត្សចុងក្រោយនេះប៉ុណ្ណោះដែលប្រជាជនចិនច្រើនលានអ្នកមានលទ្ធភាពគ្រប់គ្រាន់ដើម្បីធ្វើដំណើរទៅក្រៅប្រទេសនិងស្វែងយល់រៀនសូត្រពីពិភពខាងក្រៅយោងតាមរយៈព័ត៌មាន South China Morning Post នៅក្នុងឆ្នាំ1997ប្រជាជនចិនត្រឹមតែ 8.4 ពាន់អ្នកតែប៉ុណ្ណោះដែលធ្វើដំណើរទៅក្រៅប្រទេសប្រជាជនចិនធ្វើដំណើរទៅក្រៅប្រទេសកើនឡើងដល់83លាននាក់នៅក្នុងឆ្នាំ2012និងកើនឡើងដល់100លាននាក់នៅក្នុងឆ្នាំ2014និងកើនលើសពី200លាននាក់នៅក្នុងឆ្នាំ2017